កសៀមរាបទីចាញ់អ្នកភ្នំពេញទីថាស្គាល់កន្លែងលក់សាច់គោអាំងពោះគោទឹកវហុកអីឆ្ងាញ់អញ្ចឹងណាមានសុបគោមានខួមានអីគ្រាន់តែឃើញអ្នកលក់កាប់ហ្នឹងក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរគេអាំងមកនៅឈាមឈាមចេះទៀតជលក់មួយទឹកវហុកអូហើយទឹកវហុកគាត់គឺរៀងហាវតែអត់ស្អុយហើយឆ្ងាញ់ទៀតនិយាយពីខ្ញុំដាក់មួយម៉ាត់មកជាសឡប់ហើយបើចង់ដឹងទីតាំងណាចាំទីទៀតខ្ញុំប្រាប់មើលតមាត់ខ្ញុំញ៉ាំសិននៅគាត់មានតាំងពីសាច់គោអាំងកសោមដោះដាតគោគ្រឿងក្នុងពោះគោអូនិយាយថាគប់មុខមកគាត់ណាឃើញលេបទឹកមាត់នេះគាត់តែជីកកាត់កន្លែងគាត់គឺហុយហុយពេលយើងញ៉ាំយើងផ្ទប់មួយបន្លែតិចៗតែគេហ្វ្រីឲ្យអញ្ចេះទៀតនិយាយពីថាអើយឡើងគីឡូស៊ឺស៊ឺត្រឹងគីឡូកុំខ្វល់ចាស់ញ៉ាំសិននេះសាច់ពោះគោពោះអីគាត់និយាយទៅឆ្ងាញ់គប់មុខមានតែគ្រឿងក្នុងគប់មុខមកមានពវៀនសាច់គោគាត់អាំងកណ្ដៅឈាមឈាមមានដាតមានកសោមដោះទៀតគាត់ដាក់មកលុកប្រៅថត់មិនតាន់តែខ្ញុំនេះជលក់មួយអញ្ចេះទៀតទៅយើងអេតស្រែកដីដាច់អីអីច្រើនញ៉ាំបដាឈៀបដាជាមួយនឹងប្អូនថ្លៃមួយទៀតអស់ពីញ៉ាំសាច់ដល់វែកចូលស៊ុបម្ដងចាមើលតែគ្រឿងស៊ុបគាត់តែគាត់ដាក់ក្នុងឈុតរបស់គាត់ក៏អែមណានេះឈុតឈុតនេះឈុត50000ណាគេមានតម្លៃតាមនឹងយើងហាងអាចារ្យអីក៏បានដែរដាក់ចូលមកទាំងអស់ចេះមកអូយខ្ញុំនិយាយមែនឆ្ងាញ់របស់គេអស់ពីនឹងហើយថែមខួចំហុយឆ្នាំចិននេះមួយចានទៀតជាតិហ្មងគេមានពងមន់នៅកណ្ដាលនិយាយពីខួគាត់ឡើងស្វត្តមិនដឹងគាត់ធ្វើមិនខ្ចីឆ្ងាញ់សាហាវហើយសម្រាប់ទីតាំងរបស់គាត់គឺងាយស្រួលហមមែនតើអ្នកទាំងអស់គ្នាជិះតាមផ្លូវក្រោយគុនធបផានៅសៀមរាបយើងហ្នឹងមកជួរហ្នឹងគឺឃើញហើយឬក៏វាយ Google Map ក៏បានដែរហាងរបស់គាត់គឺឈ្មោះជួបតែសំណាងជីមគួយឈ្មោះរៀងចម្លែកតិចហាងធម្មតាតែជាតិសឡប់